ប្រវត្តិបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌនេះបើយើងនិយាយគោលធនតិចថាមានប្រភពពីររឿងប្រភពទី1គឺជាពុទ្ធនិយមប្រភពទី2គេហៅថាខេមរនិយមប្រភពទី1ពុទ្ធនិយមយើងធ្វើមកពីកពីពុទ្ធសាសនាបានដឹកនាំធ្វើបុណ្យនេះប្រភពទី2ថាខេមរនិយមមកពីយើងធ្វើទៅតាមលំនាំខ្មែរជាខ្មែរសុទ្ធហេតុអីបានថាអញ្ចឹងបើនិយាយថាធ្វើតាមលំនាំពុទ្ធនិយមនោះដោយសារយើងសំអាងគម្ពីរជាប់តាក់ទងតាមពុទ្ធសាសនាមានគម្ពីរធំធំដែលតាក់ទងជាមួយភ្ជុំបិណ្ឌនឹង4ដែលគេនិយមយកមកសម្ដែងទី1គម្ពីរធម្មបទទី2គម្ពីរបេតវត្ថុទី3គឺគម្ពីរវិជ្ជាស្ធោសត្រាវិជ្ជាធោទី4គឺគម្ពីរអានិសង្សបិណ្ឌអញ្ចឹងគម្ពីរទាំងអស់នេះវាមានប្រភពមកពីពុទ្ធសាសនាបានជាគេថាបុណ្យហ្នឹងវាคล้ายពីពុទ្ធសាសនាលើសពីនេះទៅទៀតដែលយើងថាជាខេមរៈនិយមសុទ្ធហ្នឹងពីព្រោះវាជារបស់ខ្មែរយើងហេតុអីបានថារបស់ខ្មែរប្រទេសគេកាន់ពុទ្ធសាសនាគេអត់មានទេប្រទេសគេដទៃកាន់ពុទ្ធសាសនាអត់មានភ្ជុំបិណ្ឌអត់មានកាន់បិណ្ឌទេមានតែស្រុកខ្មែរហើយក៏អត់មានបាយបិណ្ឌអីដែរតែគេកាន់សាសនាពុទ្ធដែរមានតែខ្មែរអញ្ចឹងបានថារបស់ខ្លះជារបស់ខ្មែរយើងសុទ្ធដែលហៅថាជារបស់ខ្មែរយើងសុទ្ធនឹងវាមានប្រភពប្រវត្តិការសិក្សាស្រាវជ្រាវទៅគឺមុនសម័យអង្គរហើយមកដល់សម័យបាយបិទត្បូមាននំចំណីមលូស្លាគ្រឿងអាហារភោជនរៀបកកក្រែងហើយភេសជ្ជៈអីចឹងទៅហើយកូនចៅមកអង្គុយជុំគ្នាហើយគេថ្វាយអង្គមជូនដូនតាទី1សូមខមាទោសដែលមានកំហុសខុសឆ្គងទី2គឺគេជូនរបស់នឹងដល់ដូនតាទី3ទៀតនឹងគឺគេសូមខមាទោសអរគុណទឹកអរគុណដីដែលបានផ្ដល់ជីវិតឲ្យយើងរស់ព្រមទាំងបានផ្ដល់ជីវជាតិឲ្យយើងធ្វើស្រែចម្ការតទៅទៀតយើងបានបន្ទោបងរបស់មិនស្អាតអីយ៉ាងណាលើដីខុសឆ្គងអីក៏សុំទោសរហូតដល់សុំទោសស្រែសុំទោសដល់គោក្របីទៀតដែលយើងបានយកគេមកវាយប្រើព្យួរដីរស់ដីអីនឹងសម័យអង្គរតាមការសិក្សាស្រាវជ្រាវមុនសម័យអង្គរដល់មកសម័យអង្គរបើយោងទៅតាមសិលាចារឹករបស់សិលគេហៅថាសិលាចារឹកបច្ចេកចេដ្ឋាសិលាចារឹកប្រាសាទបខណ្ឌលោកនិទានថាអឺព្រះរាជាបានប្រារព្ធកម្មវិធីធំធំ4កម្មវិធីធំធំ4នោះក្នុងនោះមានពិធីមួយហៅថាតបណ្ណទ្វាទសបិណ្ឌៈព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពពួកញាតិយើងមើលឃើញណាក្នុងសិលាចារឹកបញ្ជាក់អញ្ចឹងមិនមែនយល់ច្រឡំថាបំកាន់បិណ្ឌភ្ជុំបិណ្ឌមានប្រវត្តិកើតត្រឹមសម័យព្រះអង្គឌួងនឹងទេមិនមែនទេតាំងពីសម័យអង្គរមកម្លេះព្រះរាជាកាន់បិណ្ឌ12ថ្ងៃឧទ្ទិសកុសលដល់ពពួកញាតិពីព្រោះមួយទៀតទាហាននាយទាហានដែលច្បាំងសម័យនោះដើម្បីដណ្ដើមយករាជធានីអង្គរមកវិញនឹងទាហានស្លាប់អស់ច្រើនណាស់ហើយមិនដឹងថាញាតិសន្តាននៅឯណាទេវីរៈបុរសវីរៈនារីមហាក្សត្រដែលបានតស៊ូជាបព្វបុរសការពារទឹកដីខ្មែរទុកឲ្យយើងហ្នឹងហើយគាត់ស្លាប់បាត់បង់ជីវិតទៅនៅក្នុងសមរភូមិព្រះរាជាក៏បានធ្វើបុណ្យនេះដើម្បីឧទ្ទិសកុសលជូនដល់អតីតទាហានបព្វបុរសដែលបានតស៊ូបូជាពលីជីវិតដើម្បីបព្វហេតុជាតិបព្វហេតុសាសនាអញ្ចឹងបានជាដឹកនាំធ្វើរាល់ជំនាន់រហូតមកទល់សម័យព្រះអង្គឌួងក៏នាំគ្នាធ្វើដែរដែលមានបញ្ជាក់នៅក្នុងពងសាវតាខ្មែរថាព្រះរាជាព្រះអង្គកាន់បិណ្ឌដល់បិណ្ឌទី14ព្រះអង្គប្រារព្ធពិធីបេដចាក់ទឹកដូងហើយបិណ្ឌទី15ប្រារព្ធពិធីទេសនាគាថាពន្ធគឺស្អែកហ្នឹងថ្ងៃភ្ជុំហ្នឹងគាថាពន្ធមានន័យថាទេសនាវាសន្តរជាដកគឺទេស1000គាថាទេសនាហ្នឹងសម័យព្រះអង្គឌួងហើយក៏សន្មត់ទូទាំងប្រទេសកម្ពុជាហ្នឹងឲ្យឯកភាពគ្នាធ្វើបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌហ្នឹងឲ្យគ្រប់15ថ្ងៃដូចគ្នាតាំងពីសម័យនោះមកទល់នឹងបច្ចុប្បន្នហ្នឹង។ អញ្ចឹងយើងសន្មត់បានថាត្រឹមសម័យព្រះអង្គឌួងមកមានការឯកភាពគ្នាពីមុនមិនឯកភាពទេចង់និយាយថាវត្តខ្លះធ្វើវត្តខ្លះអត់ខ្លះក៏មានខ្លះក៏អត់ឥឡូវយើងបានធ្វើគ្រប់វត្តគ្រប់អារាមហើយញោមហើយបើនិយាយអំពីកពីយើងថារួចហើយមាន4ប៉ុន្តែចាំអាត្មានិទានឲ្យស្ដាប់បើយើងនិយាយអំពីលក្ខណៈនៃកម្មវិធីបុណ្យយើងឃើញមានលក្ខណៈ3លក្ខណៈទី1ថែរក្សាប្រពៃណីទំនៀមទម្លាប់របស់ពុទ្ធសាសនាជួយថែរក្សាការពារពុទ្ធសាសនាជាការបវារណាបច្ច័យ4សុទ្ធដល់ភិក្ខុសង្ឃដែលចាំភាសាទី1តាមគម្ពីរវិន័យទី2គឺជាការថែរក្សាប្រពៃណីទំនៀមទម្លាប់ខ្មែររបស់ដូនតាយើងរីឯទី3គឺបំពេញតួនាទីជាកូនកតញ្ញូអញ្ចឹងបុណ្យហ្នឹងឃើញសម្ដែងលក្ខណៈ3ហ្នឹងលក្ខណៈ1នាំគ្នាផ្សព្វផ្សាយថែរក្សាពុទ្ធសាសនាលក្ខណៈទី2គឺកាន់ទំនៀមទម្លាប់ខ្មែរយើងទី3គឺបំពេញតួនាទីជាកូនមានធម៌កតញ្ញូញោមញាតិពុទ្ធបរិស័ទកាលពីក្នុងគម្ពីរពុទ្ធសាសនានិទានពីបុណ្យភ្ជុំបិណ្ឌនឹងមានប្រភពមកពីគម្ពីរវិន័យគឺការបវារណាបច្ច័យ4ដល់ព្រះភិក្ខុសង្ឃកាលនោះភិក្ខុសង្ឃចាំភាសាទៅមានការខ្វះខាតយើងឃើញប្រើប្រាស់ពាក្យនៅក្នុងបុណ្យភ្ជុំបិណ្ឌនឹងមានពាក្យបាយបិណ្ឌបាយបាតនិងបាយបាត់ត្បូបាយបិណ្ឌគឺបាយដុំដុំគេដាំបាយតណើបលាយសណ្ដែកលាយប្រេងល្ងឆ្ងាញ់ណាស់ញោមមិនថាតែប្រែតទេសំបីអាត្មាក៏ចូលចិត្តឆាន់ដែរនៅបាត់ដំបងគេធ្វើបិណ្ឌមួយគេធ្វើម្នាក់មួយដុំបិណ្ឌពីរគេធ្វើម្នាក់ពីរដុំបិណ្ឌ3ម្នាក់3ដុំរហូតដល់បិណ្ឌ14អញ្ចេះម្នាក់14ដុំក្នុងមួយថ្ងៃហ្នឹងបិណ្ឌប្រហែលគេធ្វើប៉ុណ្ណឹងដុំយកមកហើយប្រគេនដល់ព្រះសង្ឃអាត្មាឲ្យភ្ជុំបិណ្ឌទុកឆាន់បានចិត្តកន្លះខែណាញោមអត់ផ្អូមទេបាយតណាបគេហ្នឹងអត់ចេះផ្អូមទេដូចនំត្រៀបចឹងហើយមានជាតិឆ្ងាញ់បាយបិណ្ឌគឺបាយដែលគេឧទ្ទិសចំពោះប្រែតគេដាំមានបាយតណើបដល់តបាយបាតគឺបាយដែលយើងរាប់បាតចុះបើគង់ទៅយកមកប្រគេនលោកឆាន់ណាដែលមិនចាំបាច់រាប់បាតបល័យថាបត្តពរានុភាវេនៈមេតាបេតាបមុញ្ចរិព្រោះហេតុនោះបានជាមេដាបៃតារមែងរួចចាកទីដ៏ថោកទាបដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាតក្នុងពុទ្ធសាសនាយើងមានម៉ែឪដែលកើតកន្លែងថោកទាបរួចពីកំណើតថោកទាបដោយសារកូនដាក់បាយក្នុងបាតនឹងបានជាគេនិយមដាក់បាតមកទល់សប្តាហ៍ថ្ងៃហើយចុះបាយបាត់ត្បូបាយបាត់ត្បូដូចស្រុកយើងធ្វើជើងបិណ្ឌផ្កាបិណ្ឌអានឹងឯងបាយបាត់ត្បូមានន័យថារបស់ឆាន់កើតប៉ុន្តែមិនមែនដាក់ក្នុងបាតទេដូចជានំក្រៀមសមផ្លែឈើដែលយើងដាក់នឹងថាសនឹងចានដែកផ្សេងពីបាតមានន័យថាអាហារសគួរទោះបីបិណ្ឌបាតមិនបានក៏ឆាន់របស់នឹងបាលីថាបត្តពរៈបត្តពរៈគឺបាយបំពេញបាតនៅក្នុងសេចក្តីបញ្យលថាគឺរបស់សគួរមានន័យថាអាហារត្រៀមឬក៏ស្បៀងបំរុងដោយសារមេឃទូទៅមលឹមជ្រែកច្រាច់ខ្លាចលោកទៅបិណ្ឌបាតអត់កើតលោកមានរបស់នឹងឆាន់បានជាគេឲ្យធ្វើនំសមធ្វើនំអីហ្នឹងវាអាចឆ្អើទៅទុកបានយូររឿងប្រវត្តិវាតាក់ទងអញ្ចឹងមានលោកតា4 5អង្គលោកទៅចាំភាសានៅក្នុងព្រៃភ្នំឆ្ងាយពីភូមិនៅក្នុងវត្តនៅលើភ្នំស្រាប់តែដល់ក្នុងវសាអញ្ចេះមេឃភ្លៀងក៏ក្រឹកទឹកយប់ភ្លៀងយប់ភ្លៀងថ្ងៃទៅទឹកលិចផ្លូវលោកចាស់ចាស់ទៅបិណ្ឌអត់កើតមេឃភ្លៀងផងលិចផ្លូវផងចង្ហាន់អត់គ្រប់ញោមដាច់ចង្ហាន់ថ្ងៃខ្លះបានឆាន់ថ្ងៃខ្លះអត់ដូច្នេះលោកស្គមទាំងអស់អង្គអ្នករុកព្រៃរអស់រវល់មកក្រុមមកជួបលោកឆ្ងល់ហើយចុះលោកតាលោកតាមិនក៏ស្គមម្លេះលោកថាញោមអើយសន្យាគ្នាថាចាំភាសានៅទីនេះឲ្យបាន3ខែឥឡូវមិនទាន់គ្រប់3ខែផងមេឃភ្លៀងមេឃអីមកទៅបិណ្ឌលែងកើតឥឡូវលិចផ្លូវអស់ទៀតខ្វះចង្ហាន់ឆ្ងាយពីផ្ទះអ្នកស្រុកឆាន់បានគ្រប់គ្រាន់មិនគ្រប់ខ្វះចង្ហាន់ដូច្នេះបានជាស្គមតាតានឹងអាណិតណាស់ចេញត្រឡប់មកវិញយករឿងនឹងមកប្រាប់យាយយាយអ្នកស្រុកអ្នកភូមិអើយលោកនៅចាំភាសាដាច់ចង្ហាន់ខ្វះខាតណាស់លោកខែភាសាអញ្ចឹងលោកទៅបិណ្ឌអត់កើតយាយយាយក៏នាំគ្នាបង្កើតបាយបាត់ត្បូនឹងឡើង បើអញ្ចឹងយើងយកចង្ហាន់ទៅប្រគេនលោកអាណាដែលអាចទុកបានយូរជំនាន់នោះគេច្រើនប្រើសដៅគេធ្វើពីម្សៅពង្អួលដូចជាម្សៅពង្អួលពោតម្សៅអង្គលីងហ្នឹងយកមកពូតជាដុំហ្នឹងដាក់លេខស្ករឡមឡមញោមទុកបានរាប់ខែធ្វើជាម្សៅពង្អួលធ្វើជាអីទាំងអស់ហ្នឹងគេឲ្យឈ្មោះថាបាយបាត់ត្បូយកទៅប្រគេនលោកទើបមានប្រវត្តិបាយបាត់ត្បូមកដល់លទ្ធក្រោយពេលគេដឹងថាលោកខ្វះចង្ហាន់អញ្ចឹងវិសាខានាំអាបបវរណាចង្ហាន់ពេញមកភាសាត្មងញោមពីដើម3ខែហ្នឹងវិសាខាបវរណាពេញពីដំបងឡើយមកវិសាខាអត់ដឹងថាលោកកំសត់យ៉ាងណាទេមកស្ដាប់ធម៌ពេលល្ងាចដូចញោមអញ្ចឹងជ្រះថ្លាជ្រះថ្លាតាំងពីក្មេងមកវិសាខាដោយសារជឿជីតានៅកូនក្មេងស្រីតូចដើរតាមយាយតាមកវត្តមកទៅតាផ្ដាំថាចៅឃើញឃើញណែកាលនោះមិនតាន់មកវត្តទេប៉ុន្តែនាងនឹងដើរតាមតាតានឹងក៏ពយល់ប្រាប់ថាណែចៅឃើញសាមណៈមួយអង្គធំជាងគេនឹងចៅឯងទៅសែបគប់ជាមួយទៅថ្វាយអង្គមសែបគប់សាមណៈធំជាងគេនោះចៅឯងនឹងក្លាយទៅជាអ្នកល្បីជាមហាសេដ្ឋីល្បីជាងគេលើពិភពលោករាប់ពាន់ឆ្នាំជាអ្នកស្អាតជាងគេជាអ្នកមានជាងគេល្បីជាងគេដោយសារចៅទៅសែបគប់ជាមួយនៅនឹងអញ្ចឹងចៅកុំឲ្យខានទៅសែបគប់ជាមួយចុះគ្រាន់តែថាប៉ុណ្ណេះញោមហើយនាងនឹងដើររមមើលនរណាជាសាមណៈធំឃើញព្រះអង្គយាងមកចុះពីអទេសទៅត្មងដើរទៅហើយក្មេងអាយុ7ឆ្នាំទៅថ្វាយអង្គមសែបគប់ជាមួយពពុទ្ធចេះស្ដាប់ធម៌ព្រះតាំងពី6ឆ្នាំ7ឆ្នាំសម្រាប់សោតតានាងវិសាខាធ្វើអំពើបុណ្យរហូតមកជីវិតក្លាយជាមហាសេដ្ឋីជាអ្នកល្បីស្អាតជាងគេហើយទល់សពថ្ងៃលោកណាក៏ទេសនានិយាយដើមទៅវិសាខាឥឡូវវិសាខាទៅនៅឋាននៅមាននរតីអត់តាន់បានមួយខែទេនៅសងំនោះអត់តាន់បានមួយខែផងអញ្ចឹងបើយាយខំធ្វើបុណ្យទៅតាន់ណាឡើងទៅជួបគ្នាទៅដល់ជំរាបសួរលោកយាយវិសាខាលោកនៅក្រោមនិយាយដើមលោកយាយរាល់ថ្ងៃថាលោកណាលោកគ្រូវត្តថ្នោតទៅប្រាប់ថានិយាយដើមហើយសួរទៅថាលោកយាយវិសាខាបានស្ដាប់ធម៌ពីព្រះពុទ្ធមកព្រះអង្គសម្ដែងយ៉ាងណាប្រាប់ខ្ញុំផងទៅសែបគប់រាប់អានជាញាតិពធរបស់យើងនៅក្នុងវិសាខានេះល្បីល្បាញណាស់មកស្ដាប់ធម៌ពេលល្ងាចជ្រះថ្លាត្រឡប់ទៅផ្ទះមុននឹងទៅផ្ទះបវរណាលោកទេគុណម្ចាស់គ្រប់ព្រះអង្គស្អែកនិមន្តឆាន់នៃផ្ទះខ្ញុំកណាទាំងអស់អង្គដល់ទៅស្អែកឡើងមេឃភ្លៀងមកទាំងព្រឹកភ្លៀងភ្លៀងខ្លាំងប្រសងឃើញភ្លៀងអញ្ចឹងនិយាយគ្នាថាពួកយើងភ្លៀងនេះអត់ងាយរាំងទេងូតទឹកឲ្យហើយទៅហើយតែរាំងគឺលែងភ្លៀងទៀតហើយបើអញ្ចឹងងូតទឹកលែងមានភ្លៀងហើយយើងភ្លៀងលាហើយហើយលោកអត់សូវសម្បូរស្បង់ជាពញោមលោកដោះអស់អាលីងងូតទឹកទៅនុយស៊ីវិលដូចពួកអាមេរិកកាំងអញ្ចឹងប៉ុន្តែគេមានបន្ទប់បាំងឯងកដាលវាលងូតទឹកកដាលវាលអស់អាលីងវិសាខាក៏ប្រើទាស័យថាឲ្យទៅនិមន្តលោកមកទាស័យបាំងឆាត់តាំងយូរចូលមកក្នុងវត្តស្រាប់តែបើកភ្នែកធំធំស្រឡាំងកាំងហ៎អាចែលយកវត្តអស់អាលីងពួកជំនាន់នោះមានអាចែលអាចែលគឺអ្នកបួសស្រាតហ្នឹងឥឡូវក៏នៅមានដែរគេទៅដើមបរិស័ទពីយើងគេកំពុងតែទៅដើមថាគេព្រះអរហន្តអស់កិលេសសូម្បីតែស្បង់ជីពក៏គ្មានដែរអស់អាលីងពីខ្លួនកលេសអស់អាលីងមកដេកហាលថ្ងៃឲ្យស្ងួតកលេសទៀតចឹងហើយនាងរត់ទៅវិញប្រាប់វិសាខាថានាងម្ចាស់ពួកអាចែលទៅដើមវត្តយើងបានអស់ហើយអត់មានលោកមួយអង្គទេសិតអាចែលវិសាខាគិតមើលគ្មានអាចែលអីទេទំនងជាលោកស្រង់ទឹកធ្វើចឹងចឹងចឹងដេញទៅមួយជើងទៀតលោកស្រង់ទឹកហើយលោកលងាអត់មានអាកសែងពោះគោពោះកបីដូចយើងជូតខ្លួនដោយឥឡូវអីម្ល៉េះហើយដើម្បីឲ្យបាត់លងាមានតែសងំចូលក្នុងបន្ទប់បិទទ្វារឲ្យហប់ហប់នាងទៅរកមើលលោកអត់ឃើញអត់មានលោកចេញចូលបន្ទប់បាត់អស់ឯងស្រីតែម្នាក់ឯងផងនឹងទៅរយណាទេរត់ទៅប្រាប់វិសាខាវិញថានាងអត់មានលោកមួយអង្គទេអស់អាលីងអត់មានលោកសោះវិសាខាដឹងថាប្រកាសជាលោកចូលសងំក្នុងបន្ទប់ឲ្យទៅមួយជើងទៀតនាងនោះមកមួយជើងទៀតប៉ុន្តែដល់ម៉ោងពពុទ្ធក៏ហៅភិក្ខុសង្ឃឲ្យមកទទួលចង្ហាន់ផ្ទះនាងសុជាតាពេលលោកកំពុងឆាន់អត់ជានាងវិសាខាពេលលោកកំពុងឆាន់នាងវិសាខាអង្គុយគិតទេបើលោកភិក្ខុប្រុសប្រុសស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងឲ្យចុះភិក្ខុស្រីស្រង់ទឹកអាម៉េចទៅណាភិក្ខុនីហ្នឹងគឺភិក្ខុស្រីហើយសាមណេរីហ្នឹងគឺសាមណេរស្រីសាមណេរតូចតូចអាយុ6 7 8 10អីហ្នឹងណាញោមហើយនាងគិតថាអីចុះបើលោកប្រុសប្រុសស្រង់ទឹកប្របាក់អញ្ចឹងឲ្យលោកស្រីស្រីហ្នឹងស្រង់ទឹកមិនទៅវាមិនវីវរទៅហើយទេបើអញ្ចឹងអត់កើតទេអញនៅមិនស្ងៀមទេទូលព្រះ ព្រះអង្គអើយខ្ញុំសុំពរព្រះអង្គថាតថាគតគ្មានពរឲ្យទេវិសាខាព្រះអង្គសុំតែពរណាល្អល្អទេអើបើអញ្ចឹងនាងនិយាយមកចោះបាននាងថាកមិកភ័តលោកចេញទៅឆ្ងាយមិនបាច់ឲ្យលោកបិណ្ឌនិធានាប្រគេនចង្ហាន់ដាំវិចខ្ចប់ទៅត្មងអកន្តកភ័តលោកទើបនឹងមកមិនបាច់ឲ្យលោកទៅបិណ្ឌនេះខ្ញុំព្រះអង្គដាំចង្ហាន់ឲ្យលោកឆាន់ត្មងហើយគិលានភ័តលោកឈឺទៅបិណ្ឌអត់កើតទេសុំប្រគេនចង្ហាន់លោកនិងប្រគេនថ្នាំដល់លោកទៀតគិលានុបដ្ឋាកភ័តលោកអ្នកទ្រាំជំងឺមិនបាច់ឲ្យលោកទៅបិណ្ឌដែរដាំចង្ហាន់ប្រគេនលោកទៀតសុខចិត្តហើយលោកដែលតាចាស់ចាស់លោកតាចាស់ចាស់ដោយលោកតាពីរបីអង្គនេះឆាន់ចង្ហាន់រឹងអត់កើតទេសុំបបរប្រគេនរាល់ថ្ងៃទៅហ្មងសុំបបរប្រគេនជាប្រចាំហើយមួយទៀតពិសេសលើនឹងក្រាលអាសនៈប្រគេនប្រសងគ្រប់អង្គទាំងអស់កទេលខ្នើយភួយមុងអីកុំឲ្យខ្វះហើយលើសពិសេសជាងគេសូមប្រគេនសពុតសម្រាប់ងូតទឹកដល់ភិក្ខុភិក្ខុនៃសាមណេរសាមណេរីទាំងអស់តម្រងពពុទ្ធអនុញ្ញាតដោយតណ្ហៃភាពដូច្នេះបានជានឹកឃើញថាអូសាខានាំបកើតបច្ច័យ4មុនគេគេផ្អើលធ្វើតាមធ្វើតាមនោះលេចជ្រះថ្លាខ្លាំងមែនទែន3ខែពេញតម្រងតាំងពីថ្ងៃចូលវសាដល់ថ្ងៃចេញវសាលោកមិនបាច់ទៅបិណ្ឌនេះដូចថ្ងៃភ្ជុំអញ្ចឹងរាល់ថ្ងៃអញ្ចឹងហ្មងឆាន់អញ្ចឹងរហូតជំនាន់នោះហើយទំនៀមទម្លាប់នេះអាត្មាទៅនៅបាត់ដំបងឆ្នាំ98ញោមស្រាប់តែ98 99ស្រាប់តែអាចារ្យគេប្រកាសពេលចូលវស្សាគេឲ្យយកទៀនកៅមកប្រគេនលោកអាត្មាអង្គុយស្ដាប់ឯងមិនដែលឮទៀនកៅស្អីទេទៀនកៅស្រាប់តែគេយកមកទៀនហ្នឹង90ដើមគេប្រគេនសម្រាប់លោកអុចមួយថ្ងៃមួយដើមព្រោះ3ខែវា90ថ្ងៃអូទៀនកៅ90ដើម90ថ្ងៃទៅដំបងចិត្តតែឆ្ងល់គេថាឲ្យយកឡង់មកថ្មគេឡង់នៅណាចេះតាមលបមើលគេយកខ្លោះគេហៅឡង់មួយទៀតគេហៅយកសតោមកដាក់ស្អីស្អីអាត្មាចេះលបមើលគេសួរគ្នាមិនឃើញសតោទេអាត្មានឹកថាឆ្កែឈ្មោះសតោយ៉ាងគេតាមមើលមែនទែនចានស្រាក់អាហ្នឹងសតោណាហើយដាក់នំមួយម៉ាងទៅហើយស្អីមួយម៉ាងនោះមួយចានដែកចិត្តតែចំណាំពាក្យពាក្យគេហើយស្រាប់តែយាយយាយមកបវរណាដោយគុណម្ចាស់ជាពលហែកហងស័កថងយាមត្រូវការដេមកភាសានេះខ្ញុំកណាធានាទាំងអស់មួយទៅយាយមួយទៀតមកដោយគុណម្ចាស់បើឈឺអាពាតយប់ប្រលប់សូមប្រាប់មកខ្ញុំកណាធានានាំទៅពេទ្យឬក៏ប្រគេនថ្នាំទាំងអស់មួយទៀតមកបវរណាដោយគុណត្រូវការចេញដំណើរទៅណាមកណាអីប្រាប់ខ្ញុំកណាអ្នកដាំចង្ហាន់វិចទៅបានអាត្មារៀនសូត្រទៅបានចេះដឹងថាអូពួកនេះយកលំនាំវិសាខាហានតើអញ្ចឹងវិសាខាបវរណាអញ្ចឹងឆាន់ស្រួលជំនាន់នោះលោកដល់ពេលថ្ងៃសម័យក្រោយមកទៀតព្រះអង្គគង់នៅវត្តវេលវ័នស្រាប់តែប្រជាជនកើតទុរភិក្សទឹកជំនន់ផងរាំងស្ងួតផងធ្វើស្រែលែងសូវបានអាបវរណា3ខែហ្នឹងបែបរៀងខ្សត់ខ្សោយចិត្តតែកើតពាក្យលះលោមខ្លះថាខ្ញុំចង់បថយវិញចង់កាន់ទៅខាងអនុជខាងខ្នោតឲ្យលោកអត់គេហៅថាគេហៅថាបក្ខិកភ័តអ្នកខ្លះថាខ្ញុំចង់ប្រគេនថ្ងៃសិលឯបានណាថ្ងៃមិនបាច់សិលខ្ញុំមិនបាច់ប្រគេនទេព្រោះអត់ក្រដែរខ្លួនឯងអញ្ចឹងគេហៅថាឧបោសថកភ័តអញ្ចឹងថ្ងៃអត់ពីថ្ងៃសិលឲ្យលោករកខ្លួនឯងទៅប្រគេនថ្ងៃសិលបាននិយាយខ្លះថាខ្ញុំចង់ប្រគេនសាលាកភ័តព្រោះរបស់ខ្ញុំមានតែ10អង្គឲ្យលោករាប់រយអង្គមានណាទៅប្រគេនគ្រប់ឯងឲ្យលោកចាប់ស្លាកមកអង្គណាចាប់ចំបានអង្គហ្នឹងមួយទៀតថាខ្ញុំចង់ប្រគេនវីរកភ័តចង់ដាក់ចង្ហាន់តាមវេនមកវេនភូមិនេះមកវេនភូមិនោះទៅឲ្យវាស្រឡះហើយអ្នកខ្លះថាចង់និមន្តនភ័តចង់និមន្តលោកទៅតែ4 5អង្គបានហើយលោកពេញមួយវត្តនិមន្តអត់អស់ទេជ្រាបសេចក្តីនេះដល់ពពុទ្ធព្រះអង្គអនុញ្ញាតឲ្យធ្វើអញ្ចឹងចុះអញ្ចឹងអាបវរណា3ខែហ្នឹងវាថយមកត្រឹម15ថ្ងៃមួយរយៈពេលបិណ្ឌហ្នឹងដោយសារស្រុកកើតទុរភិក្សប្រជាជនក៏រវល់ហើយក៏មានឧបោសថកភ័តវេរកភ័តគឺចង្ហាន់តាមវេនដូចយើងធ្វើហ្នឹងក៏កើនអញ្ចឹងមកនេះរឿងរ៉ាវនៅក្នុងព្រះវិន័យដែលហៅថាបុណ្យបច្ច័យ4បវរណាបច្ច័យ4នាំឲ្យមានប្រភពកើតបុណ្យភ្ជុំបិណ្ឌនឹងមួយទៅឥឡូវប៉ុណ្ណេះនិយាយពីគម្ពីរបេតវត្ថុហើយនឹងគម្ពីរអដ្ឋកថាធម្មបទវិញម្ដងក្នុងអដ្ឋកថាធម្មបទលោកនិយាយពីញាតិរបស់ប្របាទពំពិសាញោមមកញាតិប្របាទពំពិសានឹងពីជាតិមុននោះគេពឹងឲ្យធ្វើបុណ្យគេឲ្យលុយមកចាត់ចែងធ្វើបុណ្យឲ្យគេទិញសាកដកប្រមាណទិញស្បង់ជាពរទិញចង្ហាន់ទិញអីទៅយូរថ្ងៃនោះដល់ទៅពេលធ្វើយូរថ្ងៃទៅវាខ្ជីខ្ជាបុណ្យហ្នឹងគេហៅថាកេងកັບជាមួយបុណ្យលួចលួចកេងកັບជួនកាលលុយត្រូវទិញសាកដកហ្នឹងសាកដក1 80000កេងទិញតែ50000បានណា ចិត្តតែលួចចឹងទៅហើយចង្ហាន់ដាំស្លអីហ្នឹងលួចចុះលួចឡើងកេងប្រឡំបកៅប្រឡំបកៅខ្លះទៅដើម្បីឲ្យបានចំណេញដល់ពេលមួយហ្នឹងកូនវាយំទៀននំលួងវាមិនស្ងៀមយកអានំគេទុកប្រគេនប្រសងហ្នឹងឲ្យកូនហូបដល់កូនហូបរួចហើយទៅមើលទៅបែបឆ្ងាញ់បើអញ្ចឹងហូបជាមួយកូនដែរអារបស់ហ្នឹងគេហៅហូបបាយមុនលោកដោយរៀងឆ្ងាញ់ហូបជាមួយកូនដែរក៏ហូបទៅញោមឲ្យដល់ទៅហូបហូបទៅវាយូរយូរទៅវាលែងគ្រប់របស់លោកមិនលោកអីទេលាក់លៀមលាក់លៀមយកទៅផ្ទះខ្លះវិចខ្ចប់វិចខ្លប់វិចខ្ចប់អញ្ចឹងយើងណាញោមបើសិនជារបស់លោកឲ្យសំយកបើថាមិនឲ្យទេយើងចេះតែយកមិនទាន់លោកឆាន់ប្រយ័ត្នដូចរឿងហ្នឹងស្រាប់តែលាក់លៀមលាក់លៀមហូបបាយមុនលោកហូបនំមុនលោកទៅកើតជាប្រែតអស់ប្រមាណជំនាន់ពពុទ្ធ3ជំនាន់ពពុទ្ធព្រះអង្គត្រាស់ដឹងឡើងមកសុំចំណីអាហារពពុទ្ធថាមិនតាន់បានទេចាំសួរពពុទ្ធជំនាន់ក្រោយទៅព្រះអង្គត្រាស់ដឹងមួយទៀតមកសុំចំណីអាហារទៀតថាមិនតាន់បានទេចាំពពុទ្ធជំនាន់ក្រោយដល់ព្រះអង្គសមណៈគោដមយើងត្រាស់ដឹងឡើងពួកប្រែតទាំងនឹងមកបង្ហាញខ្លួនសុំម្ដងទៀតព្រះអង្គថាអ្នកនឹងត្រូវបានចំណីអាហារបរិភោគក្នុងសាសនានេះប៉ុន្តែតើមានញាតធ្វើឲ្យណែឯងបើមានញាតធ្វើឲ្យនឹងបានរួចពីកំណើតប្រែតនឹងទៅកើតជាមនុស្សទៅកើតជាទេវតាហើយញាតនៅឯណារមមើលទៅមានប្របាទពំពិសាជាញាតមកយំត្មងយប់ឡើងយំជុំវិញវាំងលឺស្វែកស្វកចេកចាច់ចេកចាច់ពំពិសាឆ្ងល់ណាស់សំឡេងអីចេះព្រលឹមឡើងរត់ទៅសួរព្រះព្រះអង្គសំឡេងស្អីគេទេយំទៅហឹងជុំវិញវាំងពពុទ្ធថាញាតរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយគ្នាត្រូវបានរួចពីកំណើតប្រែតក្នុងជាតិហ្នឹងបើសិនជាមហារាជធ្វើឲ្យគ្នាទៅគ្នានឹងបានចំណីអាហារបរិភោគនឹងរួចពីកំណើតប្រែតទៅកើតមនុស្សទេវតាពំពិសាត្រឡប់មកវិញធ្វើបុណ្យញោមអើយអាងតអ្នកធំអត់ខ្ចីចូលប្រគេនចូលឧទ្ទិសគិតតែប្រើគេធ្វើដែរធ្វើដែរធ្វើដែរក៏ក្រឹកក៏ក្រែងចង់ធ្វើអីធ្វើទៅស្មាទោសចង់ដុតគោក៏ដុតទៅឲ្យសបាយក៏ក្រឹកស្រាប់តែយប់ឡើងប្រែតមកយំទៀតអដែលហីយ៉ាងម៉េចចេះព្រលឹមឡើងរត់ទៅសួរព្រះព្រះអង្គសំឡេងអីនៅយំជុំវិញវាំងពពុទ្ធថាញាតរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារឲ្យព្រះអង្គធ្វើបុណ្យឲ្យផងគ្នានឹងរួចពីកំណើតប្រែតធ្វើឲ្យធ្វើអស់មកកណោហើយមិនក៏មិនយកទៅព្រះអង្គថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលប្រគេនផ្ទាល់ដៃមិនបានឧទ្ទិសពួកប្រែតនឹងគ្នាជាប្រតតោបជីវីមិនអាចទទួលផលបានទេប្រៀបដូចយើងផ្ញើលុយប៉ុន្តែយើងអត់ប្រាប់លេខកូដទៅគេគេអត់បានសិទ្ធដកទេយ៉ាងណាមិញយើងប្រគេនទានហើយយើងឧទ្ទិសទៅដល់អ្នកណាដែលយើងចង់ឲ្យបាននៅនឹងមានសិទ្ធយកព្រោះអ្នកស្លាប់ទៅរាប់លានអ្នកមិននឹងធ្វើឲ្យណាណាតោះតែយើងចំពោះឲ្យចំជីតាខ្ញុំឈ្មោះនេះដូនខ្ញុំឈ្មោះនេះឲ្យចំអញ្ចឹងដូចប្រាប់លេខកូដអញ្ចឹងហើយបើយើងអត់ឧទ្ទិសទេអត់បានទេកុំថាមកពីប្រសង់មកពីអាចារ្យសម័យនោះប្រសង់ជំនាន់ព្រះសិទ្ធព្រះរហន្តអាចារ្យជំនាន់ព្រះប្រសង់ជំនាន់ព្រះនៅតែអត់ទទួលបានមកពីអីមិនមែនមកពីប្រសង់មិនមែនមកពីអាចារ្យទេមកពីម្ចាស់បុណ្យមិនបានចូលប្រគេនផ្ទាល់ដៃនិងមិនបានឧទ្ទិសបានពំពិសាត្រឡប់មកវិញធ្វើបុណ្យនឹងម្ដងទៀតចូលឧទ្ទិសខ្លួនឯងពេលនោះព្រះអង្គបានផាត់តានមោទនាព្រះអង្គប្រារព្ធនៅតិរោកុត្តសោតដែលប្រសង់យកមកសូត្រតាមបុណ្យភ្ជុំបិណ្ឌរហូតទល់សពថ្ងៃគឺបុណ្យភ្ជុំបិណ្ឌលោកសូត្រតិរោតហ្នឹងពួកពួកពួកប្រែតទាំងនឹងរួចពីកំណើតប្រែតខ្លះបានចំណីអាហារបរិភោគខ្លះមកកើតជាមនុស្សទេវតាព្រួងព្រាតទៅបានជាប្រភពនាំឲ្យយើងធ្វើបុណ្យភ្ជុំបិណ្ឌតាមសូត្រតិរោតតាមនឹងណាញោមណានេះកពីមួយដែលហៅថាកពីធម្មបទនៅក្នុងធម្មបទនឹងដែរនិយាយពាក់ព័ន្ធទៅនឹងពំពិសាក៏មានសម្ដែងក្នុងបត្រៃបីដកដែរដែលរៀបរាប់ពីធម៌តិរោកនឹងនិយាយពីបន្តទៀតឆ្លងចូលមកដល់កពីមួយទៀតគេហៅបេតវត្ថុបេតវត្ថុនិយាយពីពួកប្រែតដែលបានទទួលចំណីអាហារឬក៏មិនទាន់បានទទួលចំណីអាហារប៉ុន្តែមកបង្ហាញខ្លួនឲ្យឃើញជំនាន់នោះជាជំនាន់ព្រះពួកប្រែតងាយរាជរួចខ្លួនណាស់នឹកថាបើបង្ហាញឲ្យគេដឹងទៅកូនចៅនឹងអាចជួយបានព្រះនឹងអាចជួយបានម្លោះហើយអាយុប្រែតរាប់រយរាប់ពាន់រាប់ម៉ឺនឆ្នាំណាញោមអញ្ចឹងមកបង្ហាញខ្លួនសុំចំណីអាហារបរិភោគច្រើនច្រើនគ្នាមានរឿងបង្ហាញខ្លួនឲ្យឃើញនឹងញយណាស់ឧបាសកម្នាក់ទៅជួលដេកចាំស្រូវឲ្យគេកាន់សិល8ស្រាប់តែយប់ឡើងប្រែតមកបង្ហាញខ្លួន សុំចំណីអាហារបរិភោគផងខ្ញុំជាសម្លាញ់អ្នកឯងកាលនៅជាមនុស្សអ្នកឯងបានកាន់សិលខ្ញុំអត់បានកាន់សិលខ្ញុំស្លាប់មកមុនឥឡូវមកកើតប្រែតហើយអ្នកឯងជួយផងហើយចុះកូនចៅគ្មានកូនណាធ្វើបុណ្យឲ្យទេឧបាសកនោះក៏ធ្វើបុណ្យឲ្យប្រែតនោះរួចខ្លួនមួយទៅមកបង្ហាញខ្លួនសុំអញ្ចឹងក្នុងកាពីបេតវត្ថុភាគ56ប្រែតមួយទៀតដែលជាសេដ្ឋីដើររកកូនស្លាប់ទៅដើររកកូនរកវាមិនឃើញសោះកូនគេលក់ផ្ទះបាត់ទៅនៅកន្លែងផ្សេងហើយអត់សូត្រមន្តឡើងផ្ទះដូចយើងទេប្រែតខ្មោចឪពុកនឹងអត់ដឹងថាកូនទៅនៅកន្លែងផ្សេងមករកតាផ្ទះចាស់ហ្នឹងដូច្នេះរកអត់ឃើញអញ្ចឹងបានខ្មែរយើងបើដូរផ្ទះដូរកន្លែងគេសូត្រមន្តឡើងផ្ទះប្រកាសដូនតាឲ្យដឹងថាកូនដូរកន្លែងហើយកុំឲ្យទៅរកផ្ទះចាស់ប្រយ័ត្នឆ្កែគេដេញខំញោមហើយប្រែតនោះដើរដើររកកន្លែងមិនឃើញមកបង្ហាញខ្លួនដល់អាជាតិសត្រូវអាជាតិសត្រូវក៏ឃើញមនុស្សចម្លែកសួរថាណែលោកទៅណាដើររកកូនអត់ចំណីអាហារហើយលោកជាស្អីលោកជាអ្នកបួសខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតប្រែតនឹងស្អីគេប្រែតនឹងខ្ញុំពីមុនមកមនុស្សដូចតែគេដូចតែឯងអញ្ចឹងប៉ុន្តែខ្ញុំមិនជឿបុណ្យមិនជឿបាបខ្ញុំមិនមានសិលខ្ញុំស្លាប់មកមកកើតជាប្រែតអត់ចំណីអាហារជាកំណើតមួយនៅលើដីនេះដែររងទុក្ខលំបាកអត់ចំណីអាហារហើយទ្រព្យសម្បត្តិខ្ញុំនៅលើកូនទាំងអស់ខ្ញុំទៅរកកូនក្រែងបានហូបអើហើយរកឃើញហើយនៅរកអត់ឃើញទេកូនគេលែងនៅស្រុកនឹងហើយឮថាគេទៅនៅស្រុកអន្តកវិនតនគរអញ្ចឹងលោកគិតមិនខ្ញុំគ្មានគិតមិនទៅតាមរយនឹងទៀតបើទ្រព្យខ្ញុំនៅលើដៃកូនទាំងអស់បើខ្ញុំមិនទៅមិននឹងបានអីហូបអញ្ចឹងលោកទៅចុះឃើញក៏ដោយមិនឃើញក៏ដោយត្រូវមកបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតណាគ្រាន់តែប៉ុណ្ណេះបាត់សមោលទៅវិញទៅអ្នកសម័យនោះញោមប្រែតបង្ហាញខ្លួនមកមនុស្សនិយាយជាមួយបានឥឡូវនេះបើប្រែតបង្ហាញខ្លួនមកអត់បាននិយាយគ្នាទេគឺដាក់មេផាយហ្មងមិនថាទៅញោមទេមិនស្រួលប្រសងហ្នឹងក៏ដែរឃើញតែសមោលស្ទឹងស្ទឹងទៅហើយអាត្មាហើយបើអញ្ចឹងនិយាយគ្នាអាម៉េចមិនកើតបើគ្នាមកបង្ហាញខ្លួនមកប្រែតរត់ចោលគ្នាបាត់ទៅហើយអញ្ចឹងបាត់ប្រែតលែងបង្ហាញខ្លួនអស់ប្រែតនោះដើរលិចវាលចូលព្រៃលិចព្រៃចូលវាលរកកូនរកមិនឃើញសោះបែកគំនិតរកតាមវត្តដើររកតាមវត្តឃើញកូនអញធ្វើបុណ្យឲ្យទៅវត្តនេះមិនឃើញទៅវត្តនោះទៅវត្តនោះមិនឃើញមកវត្តនេះរកមិនឃើញគ្រប់វត្តដើររកតាមរោងបុណ្យរកចុះរកឡើងរកចុះរកឡើងស្រាប់តែមានរោងបុណ្យមួយធំអូអស្ចារ្យមនុស្សធ្វើបុណ្យឲ្យទៅឲ្យកក្រឹកអឺអស្ចារ្យណាស់មនុស្សធ្វើបុណ្យច្រើនណាស់ផ្ទះរបស់កូនរកឃើញកូនហើយផ្ទះធំទៀតភ្ញៀវគេរាប់ពាន់នាក់និយាយពីអូយអដើររកកូនរាប់ឆ្នាំឥឡូវរកផ្ទះកូនឃើញរកកូនឃើញចំថ្ងៃកូនធ្វើបុណ្យនិយាយពីអសបាយអើយសបាយស្រាប់តែជាប់បុណ្យនាំគ្នាអង្គុយយំដដែលប្រែតដូនតាអង្គុយយំដដែលហើយអាម៉េចបានយំកូនគេដូរសាសនាអស់ហើយកូនគេចូលលទ្ធិដតីហើយគេធ្វើបុណ្យដែរប៉ុន្តែគេមិនមែនឧទ្ទិសដូចយើងបាំងស្កូលអីអញ្ចឹងទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេទេគេជប់លៀងតែមិត្តភក្តិគេទេអស់មិនដឹងប្រមាណកតិនទេគ្មានបានឧទ្ទិសដល់ម៉ែដល់ឪទេម្លោះហើយអស់ប្រមាណប្រមាណនោះខ្មោចឪពុកខ្មោចម្ដាយគ្មានបានទទួលអីបន្តិចទេយកមកទៅវិញទាំងពោះទៅទេដើរបដើយំបដើរៀបរាប់អញខំដើររកកូនរាប់ឆ្នាំទីបំផុតរកកូនឃើញហើយបែរទៅជាពោះទៅទេដដែលស្រាប់តែនឹកឃើញអាជាតិសត្រូវផ្ដាំក៏ទៅបង្ហាញខ្លួនម្ដងទៀតអាជាតិសត្រូវនឹកឃើញអាណិតណាស់ដឹងតំណែងអញ្ចឹងហើយក៏បានធ្វើបុណ្យឲ្យហៅប្រែតអនាថាដែលគ្មានកូនណាធ្វើបុណ្យឲ្យនឹងធ្វើបុណ្យឧទ្ទិសឲ្យទាំងអស់គ្នាទៅបានប្រែតនឹងរួចពីកំណត់ប្រែតទៅកើតក្នុងឋានសួគ៌មកកើតជាមនុស្សទេវតាព្រោងព្រាតដោយសាររឿងនឹងហើយបានស្ដេចសម័យអង្គរដឹកនាំប្រជាជនធ្វើបុណ្យដែរញមើលដើម្បីឧទ្ទិសដល់ពួកទាហានដែលបាត់បង់ជីវិតអីនឹងក្រែងលោកគ្នានៅផ្្លាត់កំណើតទៅទីណានិយាយបន្តទៀតចឹងបានជាបុរាណអ្នកវោហាគេថាព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាគ្មានបានទទួលអីបន្តិចឆ្ងាញ់តែមាត់អ្នកនៅរស់ហើយអ្នកស្លាប់អត់ទទួលបានមកពីអីមកពីកូនអត់ចេះធ្វើអញ្ចឹងបានពេលធ្វើបុណ្យគេរកប្រសង់មកសម្ដែងធម៌បញ្យលក្នុងកម្មវិធីបុណ្យហ្នឹងគេរកអាចារ្យមកបញ្យលធម៌ហ្នឹងអញ្ចឹងរួចមួយនិយាយបន្តទៅទៀតនាងសិរនីឯនោះវិញអាយុ18ឆ្នាំគេឲ្យធ្វើបុណ្យគេឲ្យធ្វើទានចេះតែចេះជាមួយចាស់ទុំថាឆោតណាទៅជឿអីអាជំនឿចាស់កំរិលទៅជឿអីខ្មោចប្រែតទៅជឿអីលោកសំអស់ហ្នឹងសិតតែបោក ជេរបតិចផ្ដាសាអាចារ្យប្រសងយាយតាទៀតស្រាប់តែខ្លួនទៅកើតជាប្រែតតាមកបង្ហាញខ្លួនឲ្យអ្នកលក់ដូរតាមប្រទេសឃើញផ្ដាំតាតាអ្នកបរទេសថាលោកតាទៅប្រាប់ដល់ម៉ែខ្ញុំផងថាខ្ញុំកប់មាស4សែនកហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំមួយចំណែកទុកឲ្យគាត់ចាយវាយផងបើមិនអញ្ចឹងទេខ្ញុំមិនបានរួចពីកំណើតនេះទេខ្ញុំសុំលាហើយហើយតាតានឹងឃើញមួយផ្លែតភ្ញាក់ព្រឺតថានាងសេរនីស្លាប់ចោលគាត់3 4ឆ្នាំឥឡូវមកកើតជាប្រែតបង្ហាញខ្លួនក្នុងព្រៃខ្មោចក៏មកដល់ផ្ទះរត់ទៅប្រាប់យាយនឹងយាយនឹងគាត់កាយមាសក្រមក្រែកន្លែងកូនដេកបានមកកញ្ចប់មកមែនបានមកអង្គុយអង្គុយអាណិតកូនកូនហើយកូនម៉ែដឹងថាកូនចង់មានកូនចង់បានប៉ុន្តែកូនអត់ជឿបនសោះកូនប្រឹងរស់ស៊ីណាស់មានទ្រព្យមែនប៉ុន្តែដោយសារកូនអត់ជឿបនដូច្នេះជីវិតរបស់កូនវាអស់បនទ្រព្យមានប៉ុន្តែវាអស់បនកូនអត់បានចាយទ្រព្យនឹងយូរទេបើកូនមានទ្រព្យហើយកូនមានបនកូននៅរស់តទៀតចាយទ្រព្យនឹងអញ្ចឹងមានន័យថាទ្រព្យអត់បាត់ទេអត់អស់ទេប៉ុន្តែកូនអស់បនអញ្ចឹងនឹងឲ្យមកពីកូនជឿតែមានបានម្យ៉ាងអត់ជឿបនសោះអញ្ចឹងមិនអីទៅចាំម៉ែធ្វើបនឲ្យបានយាយនឹងធ្វើបនឲ្យបាននឹងរួចពីកំណើតប្រែតនឹងទៅទៅកើតក្នុងទេវលោកទៅមកបង្ហាញខ្លួនឲ្យម្ដាយនឹងឃើញជាទេវតាម្ដាយនឹងត្រេកអរណាស់ខំរសាសិលហើយដល់ម្ដាយនឹងស្លាប់ទៅកើតជាទេវធីតានៅជាមួយគ្នាឲ្យឋានសួគ៌នៅបន្តទៀតទៅញមើលមានរឿងច្រើនក្នុងបៃដក PA6 ហើយបានគេនិយាយឲ្យចំដែលគេអាសាលើកយកមកនឹងនិយាយពីកោលយៈអាមាត្យមកពីបង្ក្រាបសត្រូវមកតាមសមុទ្រមកឃើញមនុស្សចម្លែកងើបពីក្នុងសមុទ្រមកសុំបាយសុំចំណីអាហារគាត់យកសដៅហុចឲ្យយកអត់បានសពសពុតខោអាវហុចឲ្យយកអត់បានបានប្រាប់ថាអ្នកឯងចង់ឲ្យខ្ញុំតលណែឯងរកអ្នកមានសិលហើយយកទៅជូនអ្នកមានសិលឬក៏ប្រគេនប្រសង់ទៅឧទ្ទិសមកបានខ្ញុំទទួលហើយទៅរកឯណាបានបើក្នុងកដាលសមុទ្រកដាលសពៅចេះហ្នឹងអត់មានវត្តផងហ្នឹងហើយប្រែតនឹងមកពីណាគាត់នឹងពីជាតិមុនបាញ់សត្វមួយជីវិតដល់ពេលថ្ងៃមួយគាត់បាញ់សត្វអត់បានគាត់កាច់មេឃតបែកព្រៃដើរមកចែកឲ្យក្មេងៗផ្កាតបែកព្រៃពីលោកមួយអង្គនេះទៅបានអត់បានដែរមេឃភ្លៀងចូលមកជ្រកនេះដែរលោកក៏អត់ចង្ហាន់ដែរមើលងាយមើលនេះមើលអាចដាក់ចង្ហាន់លោកបង្ហើយឥឡូវគេមិនឃើញទេឮថាដាក់ចង្ហាន់លោកចឹងបានដល់អ្នកស្លាប់ដែរដាក់ឥឡូវមើលទៅដាក់ដែរថ្ងៃត្រង់ហើយប្រញាប់ទៅធ្វើការផ្ទះដាក់ចង្ហាន់លោកហើយកងអើយកងទៅមិនដល់ភ្នោកងឯងទេដាក់ចង្ហាន់លោកឲ្យកងឯងមកយកផងថាអញ្ចឹងស្មើនឹងឧទ្ទិសដែរទៅដល់ផ្ទះធ្វើការងារធម្មតាដេកមិនទាន់ភ្លឺផងអាគេបើហៅអាបាវលោកថកែចង់ជួបនេះភ្ញាក់ឡើងរឿងស្អីហើយអញទៅជួបអូបើសិនមិញអញយកបាយទៅឲ្យដាក់ចង្ហាន់លោកគេឲ្យដាក់ឲ្យឪគេអញយកទៅដាក់ចង្ហាន់លោកប្រហែលជារឿងហ្នឹងយ៉ាងចូលទៅជំរាបប្រសាសន៍លោកនេះហៅខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើមិនខ្លះនោះបុកពុះផឹកអញថារឿងបាយបាយមែនណានាគេឲ្យឃើញអញ្ចឹងមិនចេះលាក់លៀមទេអញផ្លោះផ្លោះធ្លួយម្ដងថកែរករឿងហើយសាពះថកែញ័រទៅត្រិតអំបហ្មងលោកថកែកុំប្រកាន់ខ្ញុំអីខ្ញុំអត់ចង់ប្រឆាំងពាក្យលោកទេម្សិលមិញមេឃនោះវាភ្លៀងអត់រាំងសោះថ្ងៃវាត្រង់ហើយខ្ញុំប្រញាប់មកធ្វើការងារផ្ទះខ្ញុំឃើញទឹកលិចផ្លូវហើយបាយទឹកខ្ញុំដាក់ចង្ហាន់លោកទៅខ្ញុំថាឲ្យកង់មកទទួលផងអញ្ចឹងលោកថកែសុំអភ័យទោសឲ្យខ្ញុំផងអាឡ័យទាំងវងវថកែសើចហៅថាអាបាយយើងអរគុណឯងឯងដឹងណារាល់ថ្ងៃមកបញ្យល់សពប្រាប់យើងថាមិនដែលបានចំណីអាហារបរិភោគទេស្រាប់តែយប់មិញនេះទេមកប្រាប់យើងថាកូនហើយឪពុកឆ្អែតហើយឪពុកបានទទួលហើយឪពុកឆ្អែតស្កប់ស្កល់ហើយហើយយើងមិនឆ្ងល់ណាហើយឪពុកឆ្អែតហើយឪពុកសុំជូនពរកូនឲ្យរស់ស៊ីមានបានសុខសាន្តសប្បាយឪបានចំណីអាហារឪអរគុណហើយយើងមិនឆ្ងល់នេះហើយបាយមួយចានសោះឯងយល់ធ្វើម៉េចបានគាត់ឆ្អែតបើចុះមុនមុនអញយកទៅទាំងឆ្នាំងមិនក៏អត់ឆ្អែតបានដឹងថាឯងដាក់ចង្ហាន់លោកអញ្ចឹងណាបានចាប់ពីរឿងនឹងមានកើតមកទាំងចិនទាំងខ្មែរទោះបីមានសំណែនសែនត្រេនក៏យើងមិនហាមដែរសែនទៅខ្មែរក៏សែនតាសែនមេបាដូចគ្នាដែរចិនក៏សែនដែរប៉ុន្តែយើងបន្ថែមកម្មវិធីមួយទៀតគឺវេដាបាំងស្កូលតាមរយៈប្រសងទៀតមានន័យថាចេញឲ្យគ្រប់ផ្លូវគាត់ទទួលបានផ្លូវណាយកផ្លូវនោះទៅសែនក៏ដាក់បាំងស្កូលក៏បាំងស្កូលរបាត់របាត់ចេញឲ្យគ្រប់ផ្លូវបានវាមានរឿងតក្កណានុປទានមករហូតសប្តាហ៍ថ្ងៃហ្នឹងដោយសាររឿងហ្នឹងហើយមួយទៀតញោមប្របាទបង្កលិកៈធ្វើដំណើរមកពីច្បាំងស្រាប់តែដើរដើរមកលេចផ្លូវចេញឲ្យខ្លងមកហ្មងអាម៉ាវិញផ្លូវហើយមិនដែលស្គាល់ទេខ្យល់មកទៀតណាអាម៉ាថាព្រះអង្គយើងវិញផ្លូវមិនផ្លូវនេះយើងអត់ដែលស្គាល់សោះអាម៉ាផ្លូវល្អហើយមិនខ្យល់តិចមើលទៅយើងវិញផ្លូវចូលជ្រកសិននោះដើមឈើធំជ្រកដើមឈើនេះជ្រកអង្គុយទៅតិចស្រួលហីបើសិនជាមានទឹកផឹកណោះស្រាប់តែចេញទឹកមកថ្លល់ហាជិះពីណាដាក់ទឹកមក លើកហាត់មើលទៅដូចអត់អីនាំគ្នាហូបឆ្អែតអស់អង្គុយអង្គុយមកតាហ៊ានមកកងពលពីបើសិនជាមានបាយហូបអីឆ្ងាញ់នេះលហើយស្រួលស្រាប់តែចេញបាយមកទៀតនាំគ្នាហូបបាយហាត់មើលទៅដូចជាល្អអាបានអាម៉ាតនាំនេះហូបហូបរួចអស់ទៅអង្គុយអង្គុយនឹកថាអូប្រហែលជាទេវតាឬក៏អរុបអរិយនតាដាក់ឲ្យយើងទេមិនដឹងបួងសួងសុំលោកអើយលោកណានាគេម្ចាស់បាយម្ចាស់ទឹកសុំចេញមកសុំមើលផងស្រាប់តែចេញមកថ្លល់ជារូបមនុស្សស្រីម្នាក់ចេញរូបមនុស្សស្រីម្នាក់មកស្អាតចឹងទៅហើយថាខ្ញុំជាអ្នកជួយលោកខ្ញុំជាអ្នកជួយលោកលោកចង់ឃើញខ្ញុំខ្ញុំបង្ហាញខ្លួនទេស្ដេចស្ថានឯងជាណានាខ្ញុំជាតិមុនជាមនុស្សប៉ុន្តែខ្ញុំមិនជឿបុណ្យមិនជឿបាបខ្ញុំស្លាប់ទៅខ្ញុំទៅកើតជាប្រែតអត់ចំណីអាហារខ្ញុំមានកូនមួយឈ្មោះនាងឧត្តរានាងនោះដើរតាមយាយយាយទៅវត្តស្រាប់តែចេះស្ដាប់ធម៌ស្រាប់តែនាងនឹងយល់ស្ដាប់ធម៌ទេសនាហើយចេះរាប់បាតប្រសង់ធ្វើបុណ្យឧទ្ទិសផលមកឲ្យខ្ញុំជួយជូនចានជូនឆ្នាំងជួយបោសសមាធវត្តអារាមហើយឧទ្ទិសផលមកឲ្យខ្ញុំទៅសមាទានសិលហើយឧទ្ទិសផលមកឲ្យខ្ញុំនាងនាងសុំលុយបានធ្វើបុណ្យតក្កណានុប្រទានឧទ្ទិសផលមកឲ្យខ្ញុំស្រាប់តែខ្ញុំទទួលបានផលបុណ្យពីនាងមកខ្ញុំបានជារបស់ទឹកនៅខ្លួនខ្ញុំអាចនិមិត្តអីក៏បានដែរខ្ញុំកំពុងតែហោះលេងខ្ញុំបានសម្បត្តិជាទេវតាហោះពីដើមឈើនេះទៅដើមឈើនោះហោះពីកំពូលភ្នំនេះទៅមាត់សមុទ្រហោះពីមាត់សមុទ្រមកដល់កំពូលភ្នំហោះមើលទេសភាពកំពុងតែសបាយមើលចុះមើលឡើងកតាបចុះកតាបឡើងពីលើចុងព្រៃស្រាប់តែឃើញលោកធ្វើដំណើរមកខ្ញុំសាកប៉ុនខ្ញុំមើលខ្ញុំនិមិត្តឲ្យចេញជាផ្លូវវែងទៅស្រាប់តែលោកដើរចូលផ្លូវខ្ញុំខ្ញុំនិមិត្តឲ្យឃើញដើមឈើធំមួយលោកចូលក្រោមដើមឈើធំខ្ញុំខ្ញុំហោះកលឹងចុះកលឹងឡើងស្រាប់តែលោកថាចង់ហូបទឹកខ្ញុំនិមិត្តឲ្យចេញជាទឹកលោកហូបទឹកទៀតហើយស្រាប់តែលោកថាចង់ហូបបាយខ្ញុំសាកប៉ុនខ្ញុំមើលសុំឲ្យចេញជាបាយស្រាប់តែចេញជាបាយមែនលោកហូបបាយខ្ញុំអស់ឥឡូវនេះលោកចង់ឃើញខ្ញុំខ្ញុំឲ្យឃើញទៀតហើយអាម៉េចអូអញ្ចឹងចុះអ្នកឯងបានរបស់នឹងពីណាមករបស់នឹងប៉ុនកូនខ្ញុំធ្វើមកឲ្យខ្ញុំបានប៉ុននឹងជារបស់ទឹកនៅខ្លួនខ្ញុំចង់បានអីខ្ញុំនិមិត្តចេញជារបស់នឹងហ្មងស្រាប់តែស្ដេចនាំទៅហ៊ានថ្វាយអង្គមទាំងអស់គ្នាសុំសមាទានសិល5ទាំងអស់គ្នាអូយមិនដែលឃើញទេឥឡូវឃើញអស់ចាណាថ្វាយអង្គមឲ្យត្រឡប់មកដល់វាំងវិញទៅអ្នកទេវតាហ្នឹងក៏លាទៅសោយសម្បត្តិទឹកទៅប្របាទបង្កលកៈមកដល់វាំងប្រកាសដល់មហាជនឲ្យធ្វើបុណ្យឧទ្ទិសឲ្យញាតិផងឲ្យបុណ្យធ្វើទៅពិតជាបានមែនព្រោះមានម៉ែឪទទួលបានមកបង្ហាញឲ្យឃើញភ្នែកស្រស់អញ្ចឹងឲ្យអស់ចាណាបានកើតកម្មវិធីបុណ្យមកទល់សពថ្ងៃហ្នឹងអញ្ចឹងយើងធ្វើហ្នឹងក៏តាមលំនាំដូចគ្នាអញ្ចឹងញោមមើលស្ដាប់មើលរឿងសត្វតែល្អល្អរឿងព្រោះស្ដាប់ណាញោមណាងាយយល់ណាបើអញ្ចឹងឲ្យសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់មេត្តាបិតាជីដូនជីតាយើងគ្រប់ជំនាន់ទាំងអស់ដែលបាក់បែកចែកឋានទៅលោកខាងមុខសូមឲ្យលោកទទួលលទ្ធមនុញ្ញផលហើយបើសិនជាលោកហ្នឹងបានទៅកើតឋានសួគ៌ឬកន្លែងល្អបរិបូរណ៍ហើយសូមឲ្យបុណ្យហ្នឹងទៅជួយឲ្យកាន់តែរុងរឿងឡើងទៅទៀតហើយបើសិនជាគាត់មកកើតជាមនុស្សហើយក៏សូមឲ្យឡើងលៀបឡើងយុះឡើងស័កឲ្យសុខសប្បាយទៅទៀតហើយបើគាត់មិនទាន់បានមកកើតទេក៏សូមឲ្យបានទទួលលទ្ធមនុញ្ញផលមកកើតជាមនុស្សទេវតាហើយបុណ្យទាំងអស់គាត់នឹងឲ្យពរយើងជាកូនចៅឲ្យសុខសប្បាយទាំងអស់គ្នាអញ្ចឹងអតីតបច្ច័យអធិការវត្តអតីតអាចារ្យវត្តគណៈកម្មការវត្តនិងមេត្តាបិតាញោមប្រុសញោមស្រីរបស់ព្រះគុណម្ចាស់គ្រប់ព្រះអង្គជីដូនជីតារបស់ញោមញាតិគ្រប់គ្នាទាំងអស់ដែលបាក់បែកចែកឋានទៅសូមឲ្យទទួលកុសលផលបុណ្យក្នុងទីនេះទាំងអស់គ្នាសូមទេវតាទាំងឡាយអនុមោទនាបុណ្យនេះយកផងហើយសូមទេវតាជួយនាំដំណឹងទៅប្រាប់ដល់ញាតិកាទាំងនោះផងសូមទេវតាអនុមោទនាបុណ្យផងតាមជួយថែអាសាការពារញោមទាំងអស់គ្នាឲ្យរស់នៅតទៅទៀតមានអាយុវែងសុខភាពល្អរត់ទទួលទានចេះតែមានចេះតែបានកើតកាលវិគុំតិចតិជុំរហូតតរៀងទៅញោមញាតិមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង